ៀបសួរបាទបងប្អូនបងប្អូនមកមើលមកហូបមកទៀតបាទអត់ទាន់ប្រាប់មកហូបទេបាទអានេះដើមខាត់ណាបាទលក្ខយើងអត់យកទេយើងយកដើមខាត់ណាហាន់វាជាចំណិតចំណិតបាទហាន់ចំណិតណិតហើយសម្រាប់ហាន់ម្ទេសមកនោះបាទម្ទេសយក5គ្រាប់មកបានហើយប៉ុណ្ណឹងណាយដូចមិចហ្នឹងហើយ58,000ដូចមិច58,000បាទយើងហាន់លុតទឹមហើយយើងចាប់ប្រើហាន់សាច់គោបាទសួរម៉ាក់គាត់ឲ្យលេខប្រមាណនៅទេសួរមីងទៅតម្លៃប្រមាណដឹងហើយលេខ1ពណ៌ខៀវដូចមិចហ្នឹងហើយ58,000ហ្នឹងហើយហាន់ជីកោជាចំណិតចំណិតណារាមរួយរាល់ហើយបាទបដាមឆាបាទឆាបាទដាក់ពេញឆាចូលយើងបើគេឲ្យក្តៅប្រេងតិចបាទយើងពងខ្ទឹមខ្ទឹមយើងច្រាំយកពងខ្ទឹមពងក្រហមហើយយើងចាប់ដាក់សាច់គោចូលដៅតិចទៀត
កោចអិនឲ្យដាក់ប្រេងខ្យងបាទនេះប្រេងខ្យងដាក់កន្លះវែកប្រេងខ្យងរូឌីមកស្លាប់ព្រាប្រេងខ្យង2ស្លាប់ព្រាបាទមិញប៊ីចេងកន្លះស្លាប់ព្រាកោសោមួយស្លាប់ព្រាកន្លះសាយឆាចូលហើយយើងដាក់ដើមខាត់ណាខ្ទឹមបាទយើងចិនតាមផ្នែកដាក់លខ្ទឹមចូលលើម្ទេសចូលខ្លះបាទយើងទុកខ្លះរោយនៅក្រៅខ្លះហើយចិនហើយបាទតំណងមកឆ្ងាញ់បាទបងប្អូនជួយ Subscribe Channel ធ្វើមុខអ្នកមួយផងបាទអរគុណជំរាបលា